វ៉ាបាយគេកូនបាយបងអេកបាយបងអេកចេចេបាយគេនេះអូអេកបាយសាច់ចុះតោះញ៉ាំមកទៅញ៉ាំមើលលឿនដល់ម៉ោងទៅរៀននេះញ៉ាំបាយសិនទៅlên nang đo ngon là cái chạy đây mùi mùi nắng ចាសបងប្អូនណាដែលគាត់មានបញ្ហាកាំងកាឡូខ្លាំងណាបងប្អូនអាចមកសាកឈុតសម្រស់របស់ម៉ាមីលើប្រយាធានាថានឹងស្រក់ពិតពិតតែម្ដងចំពោះខ្ញុំខ្ញុំបានធ្វើតេស្តឲ្យបងប្អូនមើលហើយគឺថាស្រក់ពិតមែនញ៉ាំត្រឹមតែ3ថ្ងៃទៅមួយអាទិត្យគឺថាកាឡូខ្ញុំស្រក់បានទៅ 5-6 កាឡូបើសិនជាមិនស្រក់ខាងក្រុមហ៊ុនរបស់ម៉ាមីលើប្រយានឹងធ្វើការដោះលុយជូនបងប្អូនគ្រប់ចំនួនវិញក្នុងមួយឈុតនឹងតម្លៃ $69ចុះជាងបងប្អូននៅសល់$60ទេអញ្ចឹងបើសិនជាបងប្អូនណាដែលគាត់ចង់បានរៀងស្អាតអាចឆាតទៅផេកម៉ាមីក៏បានបោះហូក៏បានមកខ្ញុំក៏បានបាយបាយ